ចាសសូមអនុញ្ញាតគោរពជម្រាបសួរចំពោះប្រិមិត្តពុកម៉ែបងប្អូនជាទីមេត្រីចាសវិលមកជួបគ្នាជាថ្មីនៅអត្ថបទព័ត៌មានមួយដែលមានចំណងជើងថាពេលនេះគេនាំមុខអស់ហើយតោះតោះជួយបោះឆ្នោតឲ្យ Miss Grand Cambodia 2019បវរកញ្ញា5រូបដែលបានពិន្ទុច្រើនជាងគេនឹងទទួលបានការស្វាគមន៍ពិសេសពី Miss Grand International Organization ចាថ្មីថ្មីនេះស្ថាប័ន Miss Grand International ចាបានប្រកាសធ្វើការបោះឆ្នោតដោយបវរកញ្ញា64ប្រទេសជ្រើសរើសយកតែ5រូបប៉ុណ្ណោះដោយការអាប់ដេតចុងក្រោយការពីម្សិលមិញនេះគឺប្រទេសគុយបាមីយ៉ាន់ម៉ាមិចស៊ីកូឥណ្ឌូនេស៊ីនិងប៉េរូស្ថិតក្នុង Top 5ចាដោយការបោះឆ្នោតនេះគឺនៅក្នុងកម្មវិធី Top 5 Free ចា Arrival គឺជាការបោះឆ្នោតស្វាគមន៍ដំណើរទៅដល់នៃប៉ែកចាប៉ែកខេណេឌីគ្រប់រូបប៉ែកខេណេឌីទាំង5រូបដែលទទួលបានពិន្ទុច្រើនជាងគេនៅពេលទៅដល់និងទទួលការស្វាគមន៍ពិសេសពីលោកអគ្គនាយកនៃ Miss Grand International Organization ឬ MGIO ចាក្នុងនោះផងដែរបវរកញ្ញាកម្ពុជាដេតស្រីនាតជាបេក្ខភាពកម្ពុជាចាទៅចូលរួមប្រកួតកម្មវិធី Miss Grand International 2019ក៏បានប្រកាសឲ្យអ្នកគាំទ្រជួយធ្វើការបោះឆ្នោតតាមរយៈការ Like និង Share ដោយចាវិធីងាយបងប្អូនគ្រាន់តែចូលទៅកាន់ Facebook Page Miss Grand International ហើយជ្រើសរើសរូប Miss Grand Cambodia ហើយគ្រាន់តែចុច Like បាន1ពិន្ទុនិង Share បាន3ពិន្ទុការបោះឆ្នោតនឹងបញ្ចប់ត្រឹមថ្ងៃទី9ខែតុលាឆ្នាំ2019ចាប់ម៉ោង6ល្ងាចចាប់ម៉ោងនៅក្នុងប្រទេសវេណេស៊ុយអេឡាចាអញ្ចឹងតទៅនឹងអត្ថបទព័ត៌មាននេះដែរគឺសូមបញ្ចប់តែត្រឹមប៉ុណ្ណឹងចាសូមអរគុណបងប្អូនទាំងអស់គ្នាចាជាចុងក្រោយសូមជួយចុច Subscribe និងសញ្ញារូបកណ្ដឹងដើម្បីទទួលបានព័ត៌មានថ្មីថ្មីជារៀងរាល់ថ្ងៃពី Channel link ខ្ញុំផងដែរចាសូមអរគុណសូមគោរពលា